នារសៀលថ្ងៃទី9ខែសីហាឆ្នាំ2024នៅរាជមណ្ឌលសភាកម្ពុជាមានរៀបចំកិច្ចសន្ទនាស្ដីពីដំណើរថ្មីនៃកំណែទម្រង់ប្រទេសចិនកាលានុវត្តភាពថ្មីនៃកិច្ចសហប្រតិបត្តិការកម្ពុជាចិនក្រោមអធិបតីភាពអាយដាមបណ្ឌិតសភាចាសុកទូចប្រធានរាជមណ្ឌលសភាកម្ពុជានិងអាយដាមវ៉ាងវិនពីនឯកអគ្គរដ្ឋទូតវិសាមញ្ញនិងពេញសមត្ថភាពនៃសាធារណរដ្ឋប្រជាមានិតចិនប្រចាំនៅកម្ពុជាតាមរយៈវីដេអូអាយដាមស៊ិនហៃស៊ីងអនុរដ្ឋមន្ត្រីក្រសួងឃោសនាការចិននិងជាអគ្គនាយកនៃអគ្គស្ថានីយ៍វិទ្យុនិងទូរទស្សន៍មជ្ឈមចិនបានស្វាគមន៍ចំពោះកម្មវិធីនិងបានលើកឡើងថាសម័យប្រជុំពេញអង្គលើកទី3នៃគណៈកម្មការមជ្ឈមបកកុម្មុយនីសចិននីតិកាលទី20ដែលទើបនឹងបញ្ចប់យ៉ាងជោគជ័យនៅទីក្រុងប៉េកាំងនេះគឺជាចំណុចសំខាន់សម្រាប់ប្រទេសចិននៅក្នុងយុគសម័យថ្មីការធ្វើឲ្យស៊ីជម្រៅគ្រប់ជ្រុងជ្រោយនៅកំណែទម្រង់របស់ចិនក្នុងយុគសម័យថ្មីគឺជាមធ្យោបាយគន្លឹះដែលប្រើប្រាស់ទំនើបកម្មបែបផែនចិនជំរុញដោយគ្រប់ជ្រុងជ្រោយនៅការងើបឡើងវិញនៃប្រជាជាតិនិងការកសាងប្រទេសជាតិដ៏ខ្លាំងក្លាហើយក៏នឹងផ្ដល់នូវជំនួយថ្មីដល់មាគីស្វែងរកទំនើបកម្មនិងប្រព័ន្ធសង្គមកាន់តែល្អរបស់មនុស្សជាតិផ្ដល់កាលានុវត្តភាពថ្មីការអភិវឌ្ឍដល់គ្រប់ប្រទេសទាំងអស់អាយដាមវ៉ាងវិនពីនអាយកៈរដ្ឋទូតចិនប្រចាំនៅកម្ពុជាបានចាត់ទុកវេទិកានេះគឺពិតជាមានសារៈសំខាន់និងជំរុញទំនាក់ទំនងរវាងកម្ពុជានិងចិនកាន់តែរឹងមាំថែមទៀតអ្នកពាក់ព័ន្ធបានចូលរួមចែករំលែកនិងជជែកពិភាក្សាគ្នានៅអត្តន័យស្មារតីក៏ដូចជាការបំផុសគំនិតសម្រាប់ពួកយើងដែលកើតចេញពីកិច្ចប្រជុំពេញអង្គលើកទី3នៃគណៈកម្មការមជ្ឈិមបកកុម្មុយនីសចិននីតិកាលទី20អាយដាមវ៉ាងវិនពីនអាយកៈរដ្ឋទូតចិនបានលើកឡើងទៀតថាកិច្ចប្រជុំពេញអង្គលើកទី3នៃគណៈកម្មការមជ្ឈិមបកកុម្មុយនីសចិននីតិកាលទី20គឺជាកិច្ចប្រជុំដ៏សំខាន់មួយដែលមានអត្តន័យជាទីកត់សម្គាល់តាមរយៈកិច្ចប្រជុំនេះពិភពលោកបានមើលឃើញពីប្រទេសចិនដែលក្លាហានពូពៀជំនះឧបសគ្គមានការបដិញ្ញាចិត្តក្នុងការធ្វើកំណែទម្រង់និងអភិវឌ្ឍទៅមុខដែលបន្តពង្រីកនៅកលានុវត្តភាពនិងកាន់តែប្រកបទៅដោយធម៌ពលដែលប្រកាន់ភ្ជាប់នៅការអភិវឌ្ឍប្រកបទៅដោយសន្តិភាពនិងតែងតែបើកទូលាយប្រកបទៅដោយបរិយាប័ន្នការអភិវឌ្ឍប្រកបទៅដោយគុណភាពខ្ពស់និងការបើកទូលាយប្រកបទៅដោយកម្រិតខ្ពស់របស់ប្រទេសចិននឹងនាំមកនូវកលានុវត្តភាពកាន់តែច្រើនជូនដល់ប្រទេសនានានៅលើពិភពលោកដែលនៅក្នុងនោះក៏មានប្រទេសកម្ពុជាផងដែរប្រទេសចិនបានស្ម័គ្រចិត្តផ្លាស់ប្តូរនៅបទពិសោធន៍អភិបាលកិច្ចជាមួយនឹងភាគីកម្ពុជាដើរតាមមាគ៌ាអភិវឌ្ឍដែលស្របតាមស្ថានភាពប្រទេសរៀងៗខ្លួនចែករំលែកនៅបទពិសោធន៍ទៅវិញទៅមកពីការអភិវឌ្ឍជាមួយនឹងប្រទេសកម្ពុជាដើម្បីចាប់ដៃគ្នាសម្រេចគោលដៅទំនើបកម្មរៀងៗខ្លួនរួមជាមួយនឹងភាគីកម្ពុជាបន្តធ្វើឲ្យស៊ីជម្រៅនៅការបន្សីគ្នារវាងគំនិតរួចផ្ដើមខ្សែក្រវ៉ាត់និងផ្លូវនិងយុទ្ធសាស្ត្រចតុកោណរបស់រដ្ឋាភិបាលដើម្បីបន្តបង្កើនជីវភាពរស់នៅរបស់ប្រជាពលរដ្ឋនៃប្រទេសទាំងពីរប្រទេសចិនស្ម័គ្រចិត្តពង្រឹងពង្រីកកិច្ចសហប្រតិបត្តិការនៅក្នុងតំបន់និងនៅលើឆាកអន្តរជាតិជាមួយនឹងប្រទេសកម្ពុជារួមគ្នាអនុវត្តនៅកិច្ចសហប្រតិបត្តិការឈ្នះឈ្នះដើម្បីចូលរួមកាន់តែច្រើនឡើងបន្ថែមទៀតសម្រាប់សន្តិភាពនិងវិបុលភាពនៅក្នុងតំបន់ក៏ដូចជានៅក្នុងពិភពលោកទាំងមូលអាយដាមបណ្ឌិតសភាចាសុកទូចបានធ្វើតម្លៃខ្ពស់ចំពោះកិច្ចសហប្រតិបត្តិការរវាងកម្ពុជានិងចិនដែលមានប្រវត្តិជាយូរលង់ណាស់មកហើយហើយបច្ចុប្បន្ននេះឋានៈនាំនៃប្រទេស
ាំងពីរតែងតែពូនជ្រុំរក្សាចំណងមិត្តភាពកាន់តែរឹងមាំហើយល្អប្រសើរពីមួយថ្ងៃទៅមួយថ្ងៃកិច្ចសន្ទនានៅពេលនេះគឺជាការរួមចំណែកដ៏សំខាន់ជាទីបំផុតក្នុងការពង្រីកចំណងមិត្តភាពរវាងប្រទេសទាំងពីរកម្ពុជាចិនឲ្យកាន់តែរឹងមាំឡើងទ្វេដងឯកឧត្តមបណ្ឌិតគីសេរីវត្តប្រធានវិទ្យាស្ថានសិក្សាចិននៃរាជមន្ត្រីសភាកម្ពុជាឯកឧត្តមបណ្ឌិតគិនភីប្រធានវិទ្យាស្ថានទំនាក់ទំនងអន្តរជាតិនៃរាជមន្ត្រីសភាកម្ពុជាឯកឧត្តមបណ្ឌិតជាមនីរិទ្ធប្រធានអ្នកស្រាវជ្រាវវឌ្ឍនភាពកម្ពុជាចិនលោកសយសុភីប្រធានសមាគមអ្នកកសែតកម្ពុជាចិនកញ្ញាយ៉ាវស៊ីយ៉ាអ្នកទទួលខុសត្រូវវិទ្យុមិត្តភាពកម្ពុជាចិនប្រចាំនៅរាជធានីភ្នំពេញក៏បានធ្វើបទបង្ហាញអំពីការស្វែងយល់រៀងរៀងខ្លួនចំពោះការកំណែទម្រង់នៃប្រទេសចិននិងកលានុវត្តភាពថ្មីសហប្រមត្តការរវាងកម្ពុជានិងចិនកម្មវិធីដែលសហការរៀបចំដោយរាជមន្ត្រីសភាកម្ពុជាស្ថានទូតចិនប្រចាំនៅកម្ពុជានិងវិទ្យុមិត្តភាពកម្ពុជាចិននៃអគ្គស្ថានីយវិទ្យុនិងទូរទស្សន៍មជ្ឈមចិនក៏មានការអញ្ជើញចូលរួមពីសំណាក់ឯកឧត្តមបណ្ឌិតសភាចារ្យឯកឧត្តមបណ្ឌិតឯកឧត្តមលោកជំទាវលោកស្រីជាគណៈវិក្កមលោកគ្រូអ្នកគ្រូនិងអ្នកសារព័ត៌មានជាតិនិងអន្តរជាតិសរុបប្រមាណ250នាក់ផងដែរ